លេខ1មិនមែន Messi ទេតោះមកមើលចំណាត់ថ្នាក់កីឡាករ5រូបដែលបញ្ជូនបាល់ច្បាស់ជាងគេក្នុងឆ្នាំ2022តោះមកដឹងពីចំណាត់ថ្នាក់កីឡាករ5រូបដែលមានសមត្ថភាពបញ្ជូនបាល់ល្អជាងគេក្នុងឆ្នាំ2022នេះស្ថិតិក ANG ក្រាមគឺបានដកស្រង់ចេញពីក ਿਹ តំព័រ Spotchida ដែលបានលើកប្រចាំថ្នាក់កីឡាករឆ្នើមឆ្នើមចំនួន5រូបនេះដែលមានសមត្ថភាពបញ្ជូនបាល់ល្អជាងគេក្នុងឆ្នាំនេះ កីឡាករទាំង5រូបនេះរួមមានចំណាត់ថ្នាក់លេខ5កីឡាករ Trent Alexander-Arnold របស់ Liverpool ចំណាត់ថ្នាក់លេខ4កីឡាករ Antony Cruz របស់ Real Madrid ចំណាត់ថ្នាក់លេខ3កីឡាករ Lionel Messi របស់ Paris Saint-Germain ចំណាត់ថ្នាក់លេខ2កីឡាករ Luka Modric របស់ Real Madrid ចំណាត់ថ្នាក់លេខ1កីឡាករ Kevin De Bruyne របស់ Manchester City កីឡាករនីបាទតរូបស្រស់ដាច់គេលើលោកប្រធាននាយកមន្ត្រីដងគប់ងល់របស់ខ្សែប្រយុទ្ធកំពូលរូបនេះកីឡាករករនីសញ្ជាតិក្រូអាតអានាម៉ារីយ៉ាម៉ាកូវិកដែលបច្ចុប្បន្នកំពុងលេងឲ្យក្លឹប Grasshopper របស់ស្វីសបាននិយាយដើម្បីបញ្ជាក់ថានាយកមន្ត្រីដងគប់ងល់មួយរូបរបស់គ្រីស្ទៀនណារ៉ូដូខ្សែប្រយុទ្ធលេខ7របស់ Manchester United ជ ிக்க ាបានណាម៉ាកូវិកត្រូវបានគេចាត់ទុកថាជាកីឡាករនីបាទតដែលស្អាតជាងគេលើលោកម្នាក់ដោយសារតារូបស្រស់ដ៏ស្រស់ស្អាតរបស់នាង បច្ចុប្បន្ននេះកម្ពុជាលេងឲ្យក្រុមការាស Sopha នៅលើកម្ពូលស្វីសហើយនាងក៏ជាសមាជិករបស់ក្រុមចម្រុះជាតិក្រូអាតផងដែរនៅក្នុងកិច្ចសម្ភារជាមួយកាសែតអាឡឺម៉ង់20 minute Maverick ដែលបច្ចុប្បន្នមានវ័យ22ឆ្នាំនាងបាននិយាយយ៉ាងដូចនេះថាមោទរិ៍គឺជាកីឡាករគំរូដ៏ល្អសម្រាប់ខ្ញុំក៏ជាកីឡាករបាតតលំដាប់ថ្នាក់ពិភពលោកនិងដឹកនាំឲ្យក្រុមចម្រុះជាតិក្រូអាតព្រោះតែកីឡាករដែលខ្ញុំចូលចិត្តបំផុតគឺ Cristiano Ronaldo ប្រកបជាកីឡាករម្នាក់ដែលមានវិន័យដាក់ចំចំ ស្កោររីគុនសំណពាត់ចាត់ហ្វេនមេនយូពីរូបនេះថាឥឡូវពួកគេលេខអត់ល្អដូចមុនទេអតីតរបរិភោគរបស់ Manchester United លោក Paul Scholes បានចេញមុខរីគុនខ្សែការពារកណ្ដាល Raphael Varane នៅអ្នកចាំទី David Deheer, De Gea ដែលអាងខាពួកគេទាំងពីរមិនមែនជាកីឡាករបាទតដ៏ល្អនោះទេជាការពិតណាចាប់តាំងពីលោក Erik Ten Hag ក្លាយជាអ្នកដឹកនាំការផ្លូវការរបស់ Man U នៅរដូវកាលនេះលោកបានព្យាយាមផ្លាស់ប្ដូរទម្រង់របស់ក្រុមភីមុនដោយបង្កើតឲ្យមានចង្វាក់ក្នុងការវិសំររលឿនជាងមុនប៉ុន្តែសម្រាប់ស្កោរលោកជឿជាក់ថា រំបបបែបនេះគឺមិនត្រូវនឹងរចនាប័ត្ររបស់ក្រុមសិចរហមនោះទេជាពិសេសវាបានធ្វើឲ្យកីឡាករដែលធ្លាប់លោពីមុនដូចជា VARAN និង DEHIA ខ្លាច់កីឡាករដែលលេងមិនល្អទៅវិញនៅក្នុងកិច្ចសម្ភាសន៍ជាមួយកាសែត Sky Sport លោក Scott Bamirasah យ៉ាងដូចនេះថាក្រុមម្ដងទាំងអស់ហាក់មានការប្រម្រមនៅពេលឃើញអ្នកចាំទីលេងនៅមុខទីចម្ងាយត្រឹមតែ10យ៉ាតឬ9ម៉ែត្រវាមិនមែនជារចនាប័ត្ររបស់ Manchester United នោះទេកាលលេងបែបនេះមានតែ Barcelona ឬ Azar ប៉ុណ្ណោះ អតីតអ្នកចាំទីមែនយូរូបនេះថារណាល់ដូកំពុងដ ਾਇ យឺតជាងបម្រុំក្រុមដោយត្រូវសម្រប់ខ្លួនឲ្យឆាប់ឆាប់លោកវ៉ាន់ដាហ្គូអ្នកចាំទីជំនួយជីវិតជាអតីតអ្នកចាំទីរបស់មែនសេស្ទឺណេធិបបានយុទ្ធកម្មសារព័ត៌មាន ستات ហ្វមនៅថ្ងៃទី29ខែកញ្ញាក៏ឡងទៅនេះថាខ្សែប្រយុទ្ធគ្រីស្ទៀណូរណាល់ដូនៅតែល្អអញ្ចឹង ក្រុមតេកេកំពុងដ ਾਇ យចិត្តជាងបត់រុំក្រុមដោយតម្រូវឲ្យសម្រភខ្លួនឲ្យបានឆាប់ឆាប់ Van der Goo បាននិយាយថាគេនៅតែល្អអញ្ចឹងតួគេមានវ័យលើ30ឆ្នាំហើយក៏ដោយប៉ុន្តែគេនៅតែមានក័យសម្បត្តិរឿងងំក្រុមតេកេมันបានចូលរួម Pre-season ពេញលេងអញ្ចឹងបានជិះលំបាកដល់អ្នកចាំទីរោគនេះបន្តថាមើលទៅតម្រូវលេងគេគេលើនេះទៅគេរៀងដៃជឿជាងបត់រុំក្រុមបន្តិចហើយដើម្បីទៀប ពេលវេលាត្រូវការសម្រុកខ្លួនតម្រុងលេងក្រុមនេះមានប្រែប្រួលលឿនតែគេអត់អញ្ចឹងទេអញ្ចឹងហើយវាត្រូវការទៅបណ្ណាស់ជាងអាចមានកាយសម្បត្តិរងមមដែលវខាត់ខ្លួនឯងតែយើងក៏ត្រូវសวมនឹង ដែលប្រកួតផងដែរដើម្បីដើឲ្យចូលរួមប្រកួតបញ្ហានឹងហើយគេមិនធ្វើវាតាមពីដារដេកាដល់ពេលអញ្ចឹងគេរៀងយឺតជាងគេហើយរដូវនៅពេលនេះត្រូវបានកីឡាករក៏ដូចជាអ្នកវិភាកមួយចំនួនធ្វើការចំអកនឹងឫក៏នឹងសមត្ថភាពរបស់កីឡាធ្លាក់តម្រង់លែងទាំងឲ្យមែនយូក៏ដូចជាក្រុមចម្រុះចិត្តប៉ូទុយហ្គាល់កាលពីពេលថ្មីថ្មីនេះអ្នកចាំទីទាំង10រូបដែលមានតម្លៃខ្លួនខ្ពស់ជាងគេលើលោកក្នុងពេលនេះ ខាងក្រោមនេះជាអ្នកចាំទីទាំង១០រូបនៅលីកកំពូលអឺរ៉ុបធំៗទាំង5ដែលមានតម្លៃខ្លួនខ្ពស់ជាងគេនៅលើលោកក្នុងពេលបច្ចុប្បន្ននេះបើតាមស្ថិតិរបស់ Transfermarkt 1 Thibaut Courtois អ្នកចាំទីក្លឹប Real Madrid មានតម្លៃខ្លួន60លានអឺរ៉ូ2 Gianluigi Donnarumma អ្នកចាំទីក្លឹប Paris Saint-Germain មានតម្លៃខ្លួន50លានអឺរ៉ូ3 Alisson Becker អ្នកចាំទីក្លឹប Liverpool មានតម្លៃខ្លួន50លានអឺរ៉ូ 4. Edison អ្នកចំទីក្លឹប Manchester City មានតម្លៃខ្លួន45លានអឺរ៉ូ 5. Jean-Paul Lac អ្នកចំទីក្លឹប Atletico Madrid មានតម្លៃខ្លួន40លានអឺរ៉ូ 6. Myk Magnan អ្នកចំទីក្លឹប AS Milan មានតម្លៃខ្លួន35លានអឺរ៉ូ 7. Eduardo Mendy អ្នកចំទីក្លឹប Chelsea មានតម្លៃខ្លួន32លានអឺរ៉ូ 8. Marc Andre Ter Stegen អ្នកចំទីក្លឹប Barcelona មានតម្លៃខ្លួន30លានអឺរ៉ូ 9 Arron Ramsdale អ្នកចាំទីក្លឹប Arsenal មានតម្លៃខ្លួន28លានអឺរ៉ូ10 Jordan Pickford អ្នកចាំទីក្លឹប Everton មានតម្លៃខ្លួន28លានអឺរ៉ូ Ronaldo ថាលេខ6ចង្វាក់នឹងមត្រូមក្រុមមេនយូរុកនេះព្រោះបញ្ជូនបាល់ឲ្យស្អាតស្អាតណាស់ខ្សែបំរើនៅតំបន់ Snol Ronaldo Fernandes បានកាត់សរសើរដល់មត្រូមក្រុមលេខដំណែងតែមួយថាពិតជាឆ្លៀវវៃក្នុងការបញ្ជូនបាល់ជាដល់ឲ្យខ្លួនហាក់មានភាពល្អប្រសើរឡើងបន្តតាមទៀតពេលបានលេងរួមគ្នាលើទីលាននោះសំដៅទៅ Christian Eriksen ដែលកីឡាករសញ្ជាតិដាណាម៉ាបានចូលរួមចំណាយយ៉ាងសកម្មឲ្យក្រុមស៊ីក្រហោមហើយគេកំពុងរីករាយនឹងការលេងតំណែងបំរើកណ្ដាលដែលជា Role នៅក្រុម Ronaldo មួយជួរចាប់ផ្ដើមចំនួនដំបងមានពូកែ ទាំងទីសារុបប្រកួតឆ្នះដល់តែ4ទៅ5កីឡាករប៉តិកានយាយអំពីកីឡាករដាម៉ាបែបនេះវាពិតល្អខ្លាំងណាស់ជាមួយគ្រីស្ទានរីកសិនដែលគាត់ជាកីឡាករដែលអាចបញ្ជូនបាល់ឲ្យខ្ញុំរកចំណុចឃើញបានស្អាតគាត់ហាក់ដឹងថាខ្ញុំផ្លាស់ទីទៅកន្លែងណានេះធ្វើឲ្យការប្រកួតរបស់ខ្ញុំកាន់តែមើលទៅងាយស្រួលជាងមុនហើយរឿងទាំងអស់នោះមិនស័ក្តិគ្រប់គ្នាអាចធ្វើបានឡើយលោកបន្តខ្ញុំរីករាយដែលមានវត្តមានគាត់ក្នុងក្រុមនេះដោយនិយាយតាំងពីដំបូងគាត់ជាកីឡាករពុះពេញគុណភាពល្អតាំងពីនៅព្រី នៅលេងអ៊ីតាលីនឹងសំបីចម្រុចចិត្តក៏ដូចគ្នាផងដែរយានឹងរងចាំមើលតើលោកអេរីកថេនហ្គនឹងរៀបចំដាក់នៃទាំងពីរឲ្យលេងជុំគ្នានៅប្រកួតដឺប៊ីទៅនឹងមេនស៊ីធីខាងមុខឬបែបណារៀលម៉ាឌ្រីតកំពុងកំណត់យកតារាឆ្នើមប្រេស៊ីលម្នាក់មកជំនួសដំណែងគ្រូត្រយៈពេលវែងរៀលម៉ាឌ្រីតត្រូវបានគេទទួលស្គាល់ថាជាក្លឹបដែលមានភាពវៃឆ្លាតក្នុងការរៀបចំផែនការនៅក្នុងក្រុមរបស់ខ្លួនសម្រាប់រយៈពេលប្រមាណឆ្នាំចុងក្រោយនេះ ហើយព័ត៌មានដែលបានមើលឃើញនោះគឺការចោះតារាខាលើអរលៀនឆាមីនីដើម្បីមកចំនួនដំណိုင်းរបស់កាសេមៀរ៉ូនៅក្នុងរយៈពេលដ៏ខ្លីមួយហើយឥឡូវនេះក្លឹបយ៉េអេស្ប៉ាញកំពុងបន្តការផ្ដោតទៅលើខ្សែបម្រើអតូនីគ្រូសម្នាក់ទៀតជាមួយនឹងការរកចម្រើសមកចំនួនដូចគ្នាបើទោះបីជាខ្សែបម្រើជីដាឡាមងបានចាប់បដារនរនៃកាថ្មីលោកកណ្ដាយប៉ុន្តែក ontracta បច្ចុប្បន្នរបស់គេនៅត្រូវបញ្ចប់នៅក្នុងរដូវកាលក្រោយនេះហើយ យ៉ាងណាមិញបើយោងតាមការចុះផ្សាយពី Diario AS បានបញ្ជាក់ថាក្លឹប Real Madrid ហាក់បានរកឃើញអ្នកជំនួសដំណែងរបស់ Cruz រុញរលហើយជាមួយនឹងកីឡាករ Joao Gomes របស់ក្លឹប Flamengo គួរដឹងថាអតីតកីឡាករដ៏ល្បីឈ្មោះរបស់ Gomes មិនមែនជារឿងសម្ងាត់នោះឡើយបន្ទាប់ពីគេទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹប Liverpool និង Manchester United ផងដែរក្នុងរយៈពេលប៉ុន្មានសប្តាហ៍ថ្មីៗនេះតែគេបានបញ្ជាក់ខ្លួន100%រុញរលសម្រាប់ក្រុម Flamengo ជាប់បាត់ តារាឆ្នើម Manchester United ពីររូបនេះទំនងអវតតមេនក្នុងការប្រកួត Derby ទ្នុង Manchester City អ្នកកាសាត Paul Hughes បានបង្ហ aptic ដឹងថាខ្សែប្រយុទ្ធ Marcus Rashford និង Anthony Martial ទំនងជាអវតតមេនក្នុងការប្រកួត Derby ទ្នុង Manchester City នៅថ្ងៃទី2ខែតុលាខាងមុខនេះមិស្ស័យក្រុមនឹងត្រូវជួបក្រមរបស់លោកកាឌីយ៉ាឡាក្នុងការប្រកួត Premier League ដែលក្នុងនោះ Manchester United កំពុងឈរលំដាប់ទី5ខណៈ Manchester City ឈរលំដាប់ទី2ដែលគេសង្ស័យថាទាំង Martial និង Rashford នឹងបានចូលលេងទេដោយសាររបួស ទុនជាស័ក្តិបោយដែលគេមិនឃើញពួកគេទាំងពីរទៅវឹកហាត់នោះឡើយគបិជាផងដែរថាម៉ាករ៉ាសហ្វតបានរបោសក្នុងការប្រកួតទៅនឹងអាសិនដាល់គណៈម៉ាសាល់ក៏របោសតាំងពីការប្រកួតជាមួយលីវើពូល Manchester City ថាលុត្រាតែទទួលបានសម្ណើ89លានផោនទៅព្រមអន្តរាឆ្នាំរូបនេះចាក់ចេញថ្មីថ្មីនេះក្លឹប Mickey Manchester City បានប្រកាសប្រាប់ថាពួកគេនឹងព្រមអនុញ្ញាតឲ្យខ្សែបម្រើឆ្នារបស់ក្រុមរូបចាក់ចេញពីក្លឹបនៅឆ្នាំក្រោយប្រសិនបើពួកគេទៅអាចទទួលបានសម្ណើ100លានអឺរ៉ូឬ89លានផោននោះចេះស្ដាយកីឡាកររបស់ Manchester City គឺរូបលោកចេញនោះគឺខ្សែបម្រើ Ronaldo Silva បន្តពីអនាគតកីឡាកររបស់ក្រុមរូបនេះបើខ្លាចជាប្រតិបត្តិផ្ទេរឲ្យគាត់ចាប់អារម្មណ៍មួយអំឡុងទីផ្សាររដូវរដេកដាកន្លង ការពេញចិត្តពីសំណាក់ក្លឹបបាសេឡូណាហើយយ៉ាងណាបើយងតារបាយការណ៍ពី Manchester Evening News ដែលបញ្ចុះផ្សាយក្នុងពេលកន្លងទៅនេះបង្ហាញឲ្យដឹងថាក្លឹប Manchester City កំពុងត្រៀមលក់ Silva ចេញរដូវក្តៅឆ្នាំក្រោយបើសិនពួកគេអាចទទួលបានសំណើស្របតាមការចង់បានរបស់ខ្លួននោះម្តែប៉ុណ្ណោះប្រភពដដែលបានឲ្យអាងទៀតថាបាសេឡូណាអាចនឹងងាកមកព្យាយាមចោះតារាលេខ1ក្លាកូវ័យ28ឆ្នាំជាថ្មីបម្ដងទៀតនៅក្នុងទីផ្សារកម្មករកីឡាខាងមុខប្រសិនមកពួកគេអាចលក់ចេញកីឡាករក្នុងក្រុមរបស់ខ្លួនមួយចំនួន គាត់ដឹងថាស ਿਲ វ៉ាសតនៅក្រាមកាជណាយាជាមួយមេនស៊ិតធីរត់ដល់ខែមិទនាឆ្នាំ2025ហើយគេបានដាក់តួយ៉ាងសំខាន់សម្រាប់ក្លឹបនៅរដូវកាលនេះដែលអាចរកបានពីគ្របនិងអាស៊ី3លេខដូចមកហើយក្នុងការបង្ហាញខ្លួនដល់ប្រកួត Chokinyo <laughs> ចុចឈ្មោះក្រុមជម្រើសជាតិមួយដែលគេនឹងគាំទ្រនៅក្នុងពីរង្វាន់ World Cup ឆ្នាំនេះខ្សែបម្រើឆ្នើមរបស់ក្រុមតោខេ Chelsea កីឡាករ Chokinyo ថ្មីៗនេះបានបញ្ជាក់ពីឈ្មោះក្រុមជម្រើសជាតិមួយដែលខ្លួននឹងគាំទ្រនៅក្នុងការប្រកួតពីរង្វាន់ World Cup នៅឯប្រទេសកាតាក្នុងឆ្នាំនេះបន្ទាប់ពីអ៊ីតាលីបរាជ័យក្នុងការកកកុញអីទៅចូលរួមប្រតិកម្មដល់ថប់មួយនេះជាការបន្តមជ្ឈិះចែងឯ World Cup មួយសម័យកាលអ៊ីតាលីបានបាត់បង់ឱកាសចុងក្រោយដើម្បីឡើងទៅលេងនៅពីរង្វាន់ World Cup នៅឆ្នាំនេះបន្ទាប់ពីបានចាញ់ក្នុងការប្រកួត Play-off ទៅនឹងក្រុម Macedonia de la Pathol 130តែទោះយ៉ាងណាក៏ដោយក្នុងពេលថ្មីៗនេះចុកគីញ៉ូត្រូវបានគេស្នើសុំឲ្យបង្ហាញពីក្រុមជំនាញចិត្តដែលគេនឹងគាំទ្រសម្រាប់ការប្រកួតមួយនេះគណៈអតីតកីឡាកររបស់ក្រុម Napoli <laughs> បានបង្ហាញដោយគ្មានការស្ទាក់ស្ទើរថាប្រេស៊ីលនឹងក្លាយជាក្រុមដែលគេគ្រប់គ្រងម្ទែប៉ុណ្ណោះដោយថ្លៃនៅក្នុងកិច្ចអន្តព្វ Football League ដារាឆ្នាណរបស់ក្រុម Chelsea បាននិយាយថា ខ្ញុំស្រមៃថាខ្ញុំអាចនឹងក្នុងការប្រកួតនេះប៉ុន្តែគួរឲ្យសោកស្ដាយយកអอกาสឲ្យដូច្នេះវាប្រកាសថាខ្ញុំនឹងគាំទ្រក្រុមជម្រើសជាតិប្រេស៊ីលខ្ញុំនឹងលើកទឹកចិត្តដល់ប្រកេះឲ្យចាំមើលថានឹងមានរឿងអ្វីកើតឡើងអើប៉ុនល្ហលកីឡាក៏មានរូបនេះគួរតែប្រកាសជូននីវ័តបាល់ទាត់គេមិនក៏ហៅចូលរួម World Cup លោកហ្គាប៊ីអបលរហ័បបានផ្ដល់ច iball ឲ្យកីឡាករមួយរូបចូលនិវត្តន៍ពីក្រមចម្រេចចិត្តអង់គ្លេសប្រសិនបើលោក Garrett មិនក៏ហៅចូលរួមក្រុមសម្រាប់ការចូលរួមបដិការ FIFA World Cup ខ្សែការពារ Slaps ដាំរបស់ Liverpool Trent Alexander-Arnold មិនស្ថិតនៅក្នុងជំរឿចាំបាច់សម្រាប់លោក Garrett ក្នុងការប្រកួត National League កន្លងទៅហើយលោកអបលរហ័បបាននិយាយនៅក្នុងការប្រកួតរបស់ Talk Sport ថា Alexander-Arnold នឹងនៅតែជាកីឡាករបន្តបន្សំរបស់គ្រូបង្វឹកអង់គ្លេសដែលបានលើកសរសើរខ្សែការពារ Kieran Trippier របស់ Newcastle United ទេថាជាកីឡាករអស់ជាងកីឡាករលីវើពូលរូបនេះលោកប៉ាល់រហ័សបាននិយាយថាប្រសិនបើខ្ញុំជា ட் រេនខ្ញុំអាចនឹងចូលនិវត្តន៍ពីជំនួយចិត្តប្រសិនបើខ្ញុំមិនមានឈ្មោះក្នុងវិជីប្រកួត World Cup ខ្ញុំអាចចូលនិវត្តន៍រហូតដល់មានការតែងតាំងនាយកកាថ្មីសម្រាប់ក្លឹបក្លេសហើយផ្ដល់ឱកាសដល់ខ្ញុំ100%ខ្ញុំមិនភ័យផ្អើលនោះទេប្រសិនបើគេចូលនិវត្តន៍យើងធ្លាប់បានឃើញកីឡាករពីអតីតកាលដែលចូលនិវត្តន៍ពីក្លឹបក្លេសព្រោះគេមិនទទួលបានឱកាស Newcastle ខាត់ចិត្តការចុះកិច្ចលិខារជាមួយខ្សែប្រយុទ្ធវ័យក្មេងរបស់អូស្ត្រាលី Newcastle United ក៏បានចុះកិច្ចលិខាជាមួយខ្សែប្រយុទ្ធអូស្ត្រាលី Carancool ដែលមានអាយុ18ឆ្នាំរបស់ក្លឹប Central Coast Mariners Newcastle បានតាមដានកីឡាករវ័យជំទង់ដែលក្លឹប Stuttgart ចង់បានហើយបារសេឡូណាបានស្នើសំណើខ្ចីជើងរយៈពេល2ឆ្នាំគូលដែលអាចលេងបានទាំងស្លាប់ឬជាខ្សែប្រយុទ្ធគឺជាជនភៀសខ្លួនមកពីប្រទេសអេស៊ីបដែលបានផ្លាស់ទៅរស់នៅប្រទេសអូស្ត្រាលីកាលពីអាយុ6ឆ្នាំជាមួយគ្រួសារ ប ਾਕ ទៀតយូកសាល់ប្រហែលជាចំណាយ300000ប៉ោនគុលបังខ្លះជាកីឡាករចម្រុះចិត្តអូស្ត្រាលីឈ្មោះបំផតទី6ក្នុងខណ្ឌនេះនេះពេលដែលគេបានបង្ហាញខ្លួនជាលេខដំបងទៅនឹង New West Selong សមមគុនសមរាប់កាទូសេណះសូមជម្រាបលា